Tu ca sang ăn hăng khnhom tăng vi cha ខ្ញុំសូមថ្វាយផ្កាដល់ព្រះឈ្នះមីពុកផាំងគុងឡាំងសការាំងបោជីកំរងមីលីសំណំបាញ់ការទីប៉ាលោកាំងទីប៉ាំងបូជាងគ្រប់អង្គនេះវន្តីជ្រះថ្លាបូជាប្រតិបពន្លឺភ្លឺថ្លាក្នុងដែនសីមាព្រះមហាកនកតបូជាព្រះធាតុព្រះពោធិព្រឹកពុទ្ធរូបសន្ធឹកខ្ញុំនឹកលំអត់លំអន់អង្កាយដោយចិត្តបរិសុទ្ធខ្ញុំសូមរួយផុតចង្ភយន្តរាយអន្តរាយខាងក្រៅអន្តរាយខាងក្នុងអើយកិលង្ភួងផងអន្លង្ភួងផងកិលង្ទាំងឡាយសូមអើយគៀជាគៀសូមអោយជាងកិច្ចចាក់ចេញអោយឆ្ងាយសូមឆ្លងអង្បាយដល់សុគាល័យសូមនៅទេវលោកបានស្ដាប់ទេសនា
นี้จะได้สมบานแม่งพลสำรัดจอกใจฉลองพันเวียใบนับปีนสกงางสมอนมตเนียบัดกิทวาบัดทวายกาโบชีปฏิบในปนตายละครูจาละครูอักแกะบันดัดบัดสวงในยืนโบตมLord,
លើកងើយតែអង្គទូYeah.
17 and a half សូមអនុមោទនាការកាច់ផ្កាបូជានៅគ្រឿងសក្ការៈបងថាវរៈបងថាវរៈជើងខ្ញុំមានចត្រេអបុនបេកើតជ្រះថ្លាណំគ្នាបោជាផ្កាថ្វាយសង្ឃស្ដាដោយសាមលុកបនសាំងស្ដាតើបយកនៅកាឆាមកក្រងធ្វើពួងមាលីមានបដល់ប្រាំងប៉ុតព្រះធម៌និងព្រះសង្ឃប្រសើរអង្គសាបរិសុទ្ធត្រៃរតន៍ពងពួងផុតដោយសាមកត់លោកទាំង3យើងខ្ញុំទាំងអង្គគ្នាតែងកំព្រាទាំងប្រុងស្រីប្តីបតធីតាតែងជួបនឹងឈឺចាប់តែងកាលស្លាប់ជាធម្មតាកើតក្តីតំក្តៅរកអ្នកណាជួយបំបា
ជាងយើងខ្ញុំបោជីភួងមាលីស្រង់ភូមិឋានត្រៃលោកទាំងបីឯតកានសូមឲ្យបានឋានសុខខាអនុមោទនីសព្វសាធុការបងប្អូនកណាលោកម្ចាស់គុកប្រអងអនុមោទនីការបូជាផ្កាកាច់ការព្រមទាំងការស្មូននៅបាត់ថ្វាយការអតិថិដើចំពោះគុណព្រះសម្មាសម្ពុទ្ធអនុមោទនីអរិតកតោះដែរតាមើលឡាអរិតបានមែនអត់មែនតែនឹងឡើងមិនដឹងឡាកាបាទនោះចូលលុយតែអស់លុយហ្នឹងខាត់ដែរមែនអត់លុយឡាយបានប្រមូលតែងើបប្រយុទ្ធនមស្ការចំពោះគុណព្រះរតនត្រ័យគុណការទាំង3អញ្ចឹងក៏កាច់ការបូជាសំលើកបន្តិចសំលើកទូរស័ព្ទបន្តិចឯងខ្ញុំដាប់ទៅទាំងលើកនេះខ្ញុំធ្លាប់អ្នកគ្រូស្មោះសង្ឃស្ដាប់អ្នកគ្រូស្មោះសង្ឃលោកកណាអូនយំលើមកទេមិញបាទអូនយំលើមកបាទអូនយំលើអត់មិញមិញមិនលើទេណាអត់ឃើញមិញលើមិញមិនដាក់
មនេះកូនឯងថតឃើញច្រើនតែយើងអានសុខថតផ្សាយមិនតាមទេអូនកូនចោះយកម្លូមកបន្តិចមកកូនម្លូពំពីរៃងើបមកកសនារាម្តេចក៏មកសោកតាំងចិត្តសច្ចរិតទាំងប៉ុន្មានស្មងស្មានចេញមកអើយក៏សិនត្រាសហរពេជ្រក៏ស្ដាច់ជាងមកហើយប្រាច់ឡើយក៏នៅបើត្រង់ខ្ញាស្ដាញ់ជាងទៅវិញណាមិនអាសាក្តីបំណងអើយទេឬអ្វីបណ្ដានួននីងភីលៀងស្រីដាក់សោមួយដាក់ខាងដាក់មាន3សែនអសោកសត្វត្រៃអើយភ័យញោអងអើយយកគ្រឿងសំអាងយកមកត្រង់លៀបលៀងសពអងអើយភ្ញាក់កាយាប្រងស្មារតីក្សត្រីចលីលីទៅអានអបាទីព្រះចេថាអើយកូនយកទៅដាក់នឹងព្រះហោះព្រះអង្គនេះមួយនេះដាក់ក្នុងចាដាក់ការនៅរបស់ព្រះអង្គឲ្យត្រង់សំយោគការចុះក្រុមអង្គនេះចាតឹងណែនហើយដល់វៃអ្នក
ានជីហោស្រស្រងអើយបំដាច់ឡើយពីដើមឡើយនរណានឹងខត់ខាំងវត្ត700ហ្នឹងនាងខ្ញុំសូត្រតាំងពីវ័យជំទង់ចាស់ហ្នឹងណារឿងផ្លេចឲ្យសូត្រចោះចោះចាអត់បានមើលសភៅកិច្ចការបដានឹងក៏នឹកឃើញតាណាក៏សូត្រទៅនឹងទៅកូនយកកាដេកពីមាន12ចឹងទៅល្អតែមាន3ល្អហើយនេះបាយខំពេញល្មមបងប្អូនជួយសុខធម៌ផ្សាយមេត្តាទាំងអស់គ្នាណែស្អាតទេបងប្អូនពេលដាក់កូនលើកទីអ្នកគូដាក់កាមេរ៉ាឈប់កាន់ត្រូលគាត់ត្រូលគូចិត្តប្លុកកាមេរ៉ាទាំងថ្វាយស្អាតទេបងប្អូនចាថ្វាយអត់ទឹកដៅចំពោះគុណព្រះសម្មាសម្ពុទ្ធណាទឹកបាទចាអូនមើលដល់ហ្នឹងមើលនេះកូនបិឈរនេះណាគ្រូរៀបផ្លែឈើហ្នឹងផ្កាផ្កាគួយដាក់កន្លែងនេះហ្នឹងគាត់ខ្ញុំទៅអ្នកគ្រូសំបត្តិទំនួយសវណ្ណសាមតើអ្នកណាមួយមកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកដៃកណែអីឌៀតក្អមជាមួយអមរឹកលន់ស្នូក៏ក្រឹកងា
គៀងអើយភីជួយកណ្ដាប់បន្តិចទឹកហ្នឹងបងប្អូនទាំងអស់គ្នាសូត្រឡើងចូលទឹកតេឡេមិនសិនតិចបាត់ហ្នឹងកំពប់មិញសំណពោបបផ្សេងបាត់នឹងដូចចាក់អត់ទេយកកសែងចាចាក់ប្រធានពុកទៅកាច់ផ្កាយើងអូនសវណ្ណសាមវាសំសតពេកយោលើកំពប់ទឹកអស់លេងនេះបងប្អូនសំណពោបបផ្សេងណាកុំឲ្យបាត់ណាកំសត់ពេកអីកំពប់ទឹកអស់ហើយនេះដងកូនដាក់លើជើងពីរនេះដាក់សិនហើយតែយកកាយដាក់ទៅសូមថ្វាយបង្គំព្រះរតនត្រៃសូមជាចង់អរ័យតសាំងនុងអែងតសាំងឆេះខ្លាំងកំឡាំងក្រៃលែអបៃខ្លាំងដោចត្រូវកាត់ពីតិចត្រូវក្តិចពីតត្រូវអត់អោយរូតុងដែរខាងចឹងបានគេថាមនុស្សយើងនៅពេលខឹងណាយើងអត់អាចទប់កំហឹងបានឃើញជួបនៅការវិនិច្ឆ័យអញ្ចឹងឃើញទេចាវិនិច្ឆ័យតាទេបាត់បងអ្វីអ្វីគ្រប់យ៉ាងព្រោះតែកំហឹងមិនតិចមនុស្សសត្វថ្ងៃខ្វះនៅគុណធម៌បងប្អូនចាតែពេលខ្វះនៅគុណធម៌ហើយចង់ថាស៊ីសាច់ស៊ីសាច់ហែកឈាមគ្នាអត់មានស៊ីសាច់ហែកឈាមគ្នាចឹងឃើញទេតេបាត់បង់គ្រប់យ៉ាងហើយម្យ៉ាងគេលើកឡើងមកថាអញ្ចឹងហើយលទ្ធផលដែលក្បត់ប្រពន្ធមនុស្សដែលក្បត់ប្រពន្ធនេះពិបាកណាស់វាតែមានភាពរងរឿងទេមានស្រីក្រៅដែលដូចប្រពន្ធខ្លួនយើងហើយម្យ៉ាងយើងអត់ទុកកំហឹងបានមួយផ្លែតហ្នឹងឲ្យធ្វើយើងបាត់បង់អស់មួយជីវិត
ើលក្នុងហ្នឹងមើលមកទៅហើយខ្ញុំមកប្រើបាត់បង់នៅអ្វីអ្វីគ្រប់យ៉ាងតែមួយប្រព្រឹត្តផ្នែកគឺត្រូវបាត់បង់គ្រប់យ៉ាងបងអូនចឹងបានថាថ្ងៃចេះតែអត់នឹងរឿងរ៉ាវគ្រប់យ៉ាងបងប្អូនចាណានាបង្កាច់ណានាបង្ខូចណានាលៀបពណ៌អីទទួលយកស្លាមានដែរទទួលយកផលកម្មក្នុងខ្លួនឯងទៅសប្ដថ្ងៃយើងធ្វើតែល្អទៅបំពេញតែបុណ្យកុសលសាងតែសក្តិល្អធ្វើតែរឿងល្អល្អទៅចាកុំឲ្យរស់នៅបៀតបៀនជីវិតគេបំផ្លាញនៅជីវិតគេបំផ្លាញរស់នៅសុបាយនៅលើកំណត់ទុករបស់អ្នកដតីអ្វីដែលយើងមានយើងខំពេញទៅបន់កសលមានប្រមាណនឹងធ្វើប៉ុណ្ណឹងទៅតាមសមត្ថភាពយើងទៅរស់នៅកំបិតមានជីវិតអ្នកដតីនឹងខ្លួនឯងអ្នកខ្លះបងប្អូនព្រោះតែប្រយ័ត្នខ្លួនឯងហ៊ានបំផ្លាញជីវិតអ្នកដតីព្រោះតែអាហារ3ពេលហ៊ានបំផ្លាញជីវិតគេយកជីវិតគេមកលេងសើចណាពីចឹងណាព្រោះតែអាហារ3ពេលហ៊ានមានគំនិតពឹសពុលបំផ្លាញជីវិតគេហ៊ានបង្កាច់បង្ខូចគេហ៊ានញុះញង់គេហ៊ានលៀបពណ៌ឲ្យគេដល់អាក្រក់ដល់សាហាវគ្រប់សពបែបយ៉ាងព្រោះតែខ្លួនឯងឲ្យគេវិនាសដោយសារខ្លួនហើយសួរថាយើងក៏ចង់បានសុខគេក៏ចង់បានសុខយើងចាំបាច់មានគេទៅអីស្មានតែមានក្តីសុខដល់ខ្លួនយូរហើយយើងបំផ្លាញជីវិតគេអញ្ចឹងបៀតបៀនជីវិតគេអញ្ចឹងយើងអានសុទ្ធធនទីផ្សាយមេត្តាបងប្អូនហ៊ានធ្វើគ្រប់សពបែបយ៉ាងព្រោះតែប្រយោជន៍ខ្លួនឯងទៅបំផ្លាញជីវិតគេអ្នកខ្លះបងប្អូនឯងមានសពមានគ្រប់ឲ្យមនុស្សយើងនេះបើយើងយកមិនយកធរខន្តីអព្យាស្រ័យមកដាក់ក្នុងខ្លួនទេមនុស្សស៊ីសាច់ហាច់ឈាមនេះស្រស់ណាស់តើកូនអានយើងខាមេតាទេគបរាប្រាណាតើបងប្អូនយើងស្មូតនឹងខ្ញុំស្មូតថ្វាយអញ្ជើញទេវតាបន្តិចដើម្បីនមស្ការដល់សង្ខេបសាយមេត្តាទាំងអស់គ្នាសូមអញ្ជើញពួកទេវតាទាំងអស់អមៃថាបាត់នមស្ការចំពោះបុណ្យប្រតិណៈកូនកែទាំងបីជាអញ្ជើញខ្ញុំសក្កេកា
តារវាណកហានេកេហវតហំអេកេតេយាខាកន្ធាពៈនីយគីយតដ្ឋន្តវរវចនំសាធាវមេសោណានតំធម្មសវនេកសរណង្គេឆាមិទុតិយំពេសង្ឃេងសរណង្គេឆាមិតតិយំពេពុទ្ធធាងសរណង្គេឆាមិតតិយំពេធម្មង សរណង្គេឆាមិតតិយំពេសង្ឃេងសរណង្គេឆាមិចង់ភ្លេចតាំងអរហាតិគុណសង្យតតាំងពុទ្ធាងសិរិសាអ្នកមីមិតាញ់
ចពុទ្ធំអ៊ីមេសាការេហេអភិពុជយាមិតាំងស្វាខតាទីគុណសង្ឃយតាំងធម្មងសិរសាអ្នកមានមិតាញ់ចធម្មងអ៊ីមេហេសាការេហេហេអភិពុជយាមិតាំងសុបដិបណ្ណាទីគុណសង្ឃយតាំងសង្ខាំងសិរសាអ្នកមានមិតាញ់ចសង្ខាំងអ៊ីមេហេសាការេហេអភិពុជយាមិវន្តិមិចិត្តយ៉ាងសាពាំងសัพថាណេសពតតិតាំងសារីរកធាតមហាពោធិងពុទ្ធរូបាំងសកលាំងសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមមេត្តាយដីព្រមទាំងប្រសារីរកធាតនៃព្រះពុទ្ធនិងមហាពោធិព្រឹកហត់តដែលគុណនឹកដែលលំអត់លំចាសសុតជីសុតមកហេយ៉ាលីនឹងព្រះពុទ្ធរូបដំណឹងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋានានីនោះទាំងអស់ដោយដែលចេះនៃគុណព្រះមានបុណ្យប្រសាពងដែលតែងតែរំលោះរំដតុកភ័យអន្តរាយសូមឲ្យខ្ញុំបានសុខរួចចាត់ទុកផងទាំងឡាយសាត្រូវសូមឲ្យខ្លាយមកជាមុនសូមតន់ព្រះអរិយអ្នកមេត្រីថ្លៃវិសន្តសូមបានឃើញធម៌ពិតដោយចិត្តប្រាថ្នាស្អីទីនេះព្រះពុទ្ធជាទីពឹងជាពុំនឹងសត្វសាតកាលព្រះអង្គក៏ប្រាថ្នាធ្វើក៏សាងអកាយយូររាប់ដែរគុណកាបាច្រើនគុណនីហើយគាត់គូបានត្រាស់ជាសាបញ្ញូត្រាស់ជាគ្រូលភពឋានធ្វើកម្មជាកម្មរមមនុស្សនិកត្រពំបានតោកយ៉ាលំបាកប្រានព្រោះប្រយោជន៍ដល់សពសัตว์ខ្ញុំសូមអនសេរសាចិត្តប្រាថ្នាបង្គប់ថ្វាតព្រះពុទ្ធករណាសត្វនោះជាទីពងសពកាសត្វតែងក៏ស្លាប់បងព្រោះចំណងកម្មជាគោលឲ្យវិលវល់អន្តោក្នុងភពតូចនឹងភពធំហេតុតែមិនដឹងធរជាម្ចាស់ល្អស្អាតថោកខំគឺព្រះពុទ្ធសពសំចឹកខ្ញុំសូមនមស្ការនៅធរប្របីពិនវិសសិទ្ធនោះឯងណាកាត់បងនឹងអវិជ្ជាគឺបណ្ដាញគេលេះហើយព្រះសង្ឃអង្សាវៈមានសវរៈសទ្ធាត្រង់កប់ដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមុតតញ្ញាណគេលឹកមានក្នុងអាត្មាជាបញ្ញាខេតាជន្ត្រការជីកោសលខ្ញុំសូមអនស្រីស័យដល់ព្រះរិយបុគ្គលជាបុត្រព្រះទូសពលជាមង្គលសពសត្វដងខ្ញុំសូមនមស្ការលើហដ្ឋាអនសេរស័យបង្គំគុណទាំង3ឈ្មោះលលោក្រៃលោកាសូមបនកង្កុសលសូមខ្ញុំណាពេញពោសមាធិរាដូចជាសាធម្មទូលាយសូមឲ្យកំចាត់បងអបមាំងគុណទាំងឡាយឲ្យជាចិញ្ចាឆ្ងាយដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកងបញ្ញារិស័យមានសម្បនសាងក៏មានដោយគុណនមស្ការក្រៃរតនាប្រសាទពួរសូមអានិសង្ឃនោះដាក់ដល់ឋានសូមជូនបុណ្យកុសលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចាគុណញាតិប្រាំពីរសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសូមសុខសេមក្សាន្តដឋានពតតុខ្ញុំសូមប្រាថ្នាសច្ចៈវាចាតទៅខាងមុខសូមមានបញ្ញាភ្លឺថ្លាបានសុខសូមឆពតតុដល់ណាពីណងខ្លាចទេមកដល់ឃើញអូអត់បានកន្លែងតែមើលទូរស័ព្ទសូត្រធម៌ខាត់នេះបង
អាកាសថាជាភូមាថាទេវានិកិមហាធិកាបញ្ញាងនោះអនុមោទន្តចរងរខន្តសាសនាងអាកាសថាជាភូមាថាទេវានិកិមហាធិកាបញ្ញាងនោះអនុមោទន្តចរងរខន្តរាជាណោអាកាសថាជាភូមាថាទេវានិកិមហតិកាបញ្ញាងនោះអនុមោទន្តចរងរខន្តញាតយោអាកាសថាជាភូមាថាទេវានិកិមហតិកាបញ្ញាងនោះអនុមោទន្តចរងរខន្តបាណេណោអាកាសថាជាភូមាថាទេវានិកិមហតិកាបញ្ញាងនោះអនុមោទន្តចរងរខន្តនោះសតិសាពេប្រតិមាយតិសហយសតាអវេរិយសុខៃហោតសាពេពុរដ្ឋិមាយអនុតិសហយសតាអវេរិយសុខៃហោតសាពេតេខេណយតិសហយសតាអវេរិយសុខៃហោតសាពេតេខេណយអនុតិសហយសតាអវេរិយសុខៃហោតសាពេបច្ឆិមាយតិសហយសតាអវេរិយសុខៃហោតសាពេបច្ឆិមាយអនុតិសហយសតាអវេរិយសុខៃហោតសាពេអូតរាយតិសហយសតាអវេរិយសុខៃហន្តសាពេអូតរាយអនុតិសាយសត្តាអវេរិយសុខៃហន្តសាពេហេតិមាយតិសាយសត្តាអវេរិយសុខៃហន្តសាពេឧបរិមាយតិសាយសត្តាអវេរិយសុខៃហន្តសាពេសត្តាអវេរិយហន្តសុខិតាហន្តនិព្វតខន្តជាបច្ឆិហន្តនិគិហន្តទីខិយកោហន្តរុគិយហន្តសាបតីហេសម័យឆន្ទសុខៃអតានាងបរិហរន្តទុក្ខាបតាចិនបទុក្ខាបយបតាចិនបយាសកបតាចិនេសកហន្សាពេបិបានណាសតទាំងឡាយតពួងដែរដល់ហើយនៅសេចក្តីទុក្ខសូមអយិសតបាននៅសេចក្តីទុក្ខទៅដែរដល់ហើយនៅភ័យសូមអយិសតបាត់ភ័យទៅដែរដល់ហើយនៅសេចក្តីសោកសូមអយិសតបាត់នៅសេចក្តីសោកទៅឡងយ៉ាងកញ្ចកុសលកម្មំកាតាពេងកិរិយាមេមកាយេនវិជាមេមសាទិទសេសកតាំងកតាំងយេសាតាសញ្ញណោអតយយសតាអសញ្ញណោកតាំងបញ្ញាផលំមៃហង្សាពេភិគីភិវន្តតេយេតាំងកតាំងសវិតតាំងតនំបញ្ញាផលំមយេយេចតតនជានន្តតេវាគន់ថ្វានវេតយងសាពេលោកំយេសតាជីវន្តាហារហេតកមណោញ្ញភោចនាំងសាពេលភន្តមេមេចេតសាទេយេទេវតាសន្តិវហារវេសនៃធោពេខរេពោធិករេតហង្តហង្តាធម្មទាននេនភវន្តពុជតាសតថង្ករន្តេធៈវិហារមន្ដលេធេរាចមៃឈានវកាចពិខវោសារមិកាទេណបតៃឧបាសកាគិមាចទេសានិគមាចេសារាសម្បនាពុតាសកតាភវន្តតេគិលីពុជាយេពេជាអនុសម្ភវាសង្សេតជាតាអថវោបបាតិកានៃយេនិកំធម្មវរំបដិច្ចទេសពេពេទុក្ខសករន្តោសង្ឃយ៉ាងថាតុចរងសតាំងធម្មោធម្មតេរាចពុគ្គលាសង្ឃោហន្តសៈមេកោវៈអថាយៈវៈបៈអថានអថាយៈចអមហេរៈអេខុសហេ
ថាតុចរងសតាំងធម្មោធម្មធិរាចពកលាសង្ឃោហោតុសមគោវអដ្ឋាយៈចហេតាយៈចអមហេរខន្តុសតធម្មោសពេបិធម្មិចារណោវុទ្ធង្សំបាបណាយាមៈធម្មរយៈបវេតិតេតខាងសោទូចង់ភ្លេចដែរអីទីដោះណែអនុមោទនីចង់ភ្លេចដែរបងប្អូនអហង សុខិតោ ហោមិ សូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខអហង និត ទុក្ខោ ហោមិសូមឲ្យខ្ញុំប្រះចាកពីសេចក្តីទុក្ខអហង អវិរោ ហោមិសូមឲ្យខ្ញុំប្រះចាកពីកម្មពៀវរាអហង អព្យាបច្ឆោ ហោមិសូមឲ្យខ្ញុំប្រះចាកពីការបៀតបៀនអហង អនិខោ ហោមិសូមឲ្យខ្ញុំប្រះចាកពីការក្តៅក្រហាយអហង អនិខោ ហោមិសូមឲ្យខ្ញុំប្រះចាកពីការក្តៅក្រហាយសុខីអតានាំងបរិហារមិសូមឲ្យខ្ញុំមានសេចក្តីសុខរក្សាខ្លួនប្រាណឲ្យរួចផុតពីសេចក្តីទុក្ខភ័យគ្រោះកាចចង្អៃគ្រោះកាចចង្រៃគ្រប់យ៉ាងទៅអងអ្នកមេការានភាវេណហន្ធ្វាសัพពេឧបតវេនៃការអន្តរាយោពិវណសន្តុអសេសតោដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយតឡាយជាអនេកជលឲ្យវិនិច្ឆ័យទៅកបីមានសេះសល់ឡើយសព្វពីតយាវិវ័យចន្ទោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រះចេញគឺថាចូលឲ្យជៀសវាងចេញឆ្ងាយទៅសព្វរកោវិនិស្សន្តោសូមឲ្យរោគទាំងពួងរបស់ខ្ញុំជាសះស្បើយទៅមេត្តេវិវត្តវន្តរាយោអន្តរាយកបីមានដល់ខ្ញុំឡាយសុខេទីឃេយកោភវៈសូមឲ្យខ្ញុំជាបកុលមានសេចក្តីសុខមានអាយុវែងអភិវាទនសិលិសនិចង្វុធាបជាចណោចតារោធមាវត្តន្តិអាយុវណ្ណសខាំងពលាំងធម៌គឺពោទាំងឡាយ4ប្រការគឺអាយុ1ពោះសម្បល់កាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអស់កាយជានិច្ចដល់ខ្ញុំដែលមានសេចក្តីអន់កាយថ្វាយគុំដល់ព្រះរតនត្រ័យជាប្រកករដីនិងអ្នកដែលមានសេចក្តីគោរពកតកាយដល់បកគោលដែលជាអ្នកមានសេចក្តីចម្រើនដែលគុណមានសីលគុណជាដើមរឿងដែលចម្រើនដល់វ័យគឺចាស់ប្រធាចារសំផលនៃចិត្តដែលជ្រះថ្លាក្នុងគុណព្រះរតនហោតុសពងសមៀងកលៀងសមៀងគុលគឺសក្តិចម្រើនដល់ល្អគ្រប់យ៉ាងចូលមីដល់ខ្ញុំរក្សានទសពទេវតាសូមទេវតាតពួងទាំងឡាយចូលរសានៅយើងខ្ញុំសពពុទ្ធានុភិវេណៈដោយអានុភិនៃប្រពុតគ្រប់ព្រះអង្គសពធម្មានុភិវេណៈដោយអានុភិនៃពធតពួងសពសង្ឃេនុភិវេណៈដោយអានុភិនៃប្រសង្ឃតពួងសោតិហោតុនិរន្តរងសូមសិរីសួស្តីចូលមីដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានចេះសោះចិត្តលះឡើយសំផលនៃចិត្តដែលជ្រះថ្លាក្នុងគុណព្រះរតនៈព្រះរតនៈត្រៃនុផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសំអនុមោទនីអស់លោកនៅមហាកុសលកើតអំពីការស្មូតបូជាថ្វាយផ្កាចំពោះគុណព្រះសម្មាសម្ពុទ្ធព្រមទាំងសូត្រធនមស្ការរលឹកអនិច្ចដៅចំពោះគុណព្រះសម្មាសម្ពុទ្ធសូមចែករំលែកនៅមហាបុណ្យកុសលនេះសូមឲ្យបាននៅបុណ្យកុសលស្មើស្មើនឹងខ្ញុំបការណានាងខ្ញុំដែរសូមឲ្យបានរួចចាក់ទុកទោសសូមឲ្យបាននៅសេចក្តីសុខចម្រុងចម្រើនគ្រប់ក្រុមគ្រួសារអញ្ជើញទៅទីកន្លែងណាដោយគុណព្រះរតនត្រ័យសូមឲ្យបានសុខសុខសុខចម្រើនគ្រប់គ្នាគ្រប់អង្គគ្រប់អង្គគ្រប់គ្នាតើងអនុមោទនីបុណ្យកាត់ជាតិណានាសូមឲ្យមានសម្លេងពីរស់នៅក្នុងព្រះធម៌ទាំងអស់អង្គទាំងអស់គ្នាអនុមោទនី
ពោះស្អែកជាថ្ងៃសិលមនុស្សលោកនេះថ្ងៃសិលយើងខ្ញុំតែងតែកាច់ផ្កាបូជាពីថ្ងៃសិលឋានទៅណាចាមុនមិនដែលឡាយទេតែកថាឡាយឃើញផងទៅជាអឺចារំលែកនៅចំណេះដឹងល្អល្អទាំងការស្មូតទាំងការធ្វើនៅសេចក្តីល្អណាចាអនុមោទនាប៉ុណ្ណឹងចាស់នឹងខ្ញុំសមាធិសិនដោយសារតែសមាធិអត់ឡាយឲ្យឃើញទេយូរពេកចា